一般這對手，純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的現場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗，先想飛出天際再擊墮，為了想清楚尋一個結果。តើ30 ឆ្នាំមុនលោកបានសម្លាប់ហងសានសានមែនទេចឹងថាពូទី4ទើបតែដឹងថាហងសានសានបានស្លាប់ទេក្នុងចំណោមអ្នកដែលអូនស្គាល់បងជាមនុស្សល្អនិងចិត្តល្អបំផុតអូនជាមនុស្សដំបងហើយដែលត្រូវបានបងលួងលោមបងរៀបការហើយហេតុអីមកតាក់ទងខ្ញុំទេបងត្រូវបង្ខំទេត្រូវស្ដាប់តាមីងបែកពីស្រីម្នាក់នោះទៅយើងបានសន្យានឹងគ្នាថាយើងស្លាប់បើពួកគេមិនឲ្យយើងស្រឡាញ់គ្នាមិនជាការធ្វើឃាតឬស្លាប់ព្រោះស្នេហាគឺជាសោកនាដកម្មស្នេហាកាលពី30 ឆ្នាំមុនម្នាក់នេះមិនមែនមនុស្សល្អខ្ញុំខ្លាចគេបោកនាងលោកមិនចាំបាច់ខ្វល់ពីខ្ញុំដល់ម្លឹងទេយល់ទេជំនួយការខ្ញុំធ្វើការមិនល្អសុំទោសមេឃក្តៅនាងមកលំបាកហើយស្ថានភាពបែបណាមានអ្នកគួរសង្ស័យដែរទេលោកនិកអាគារភាគច្រើនជាអាគារចាស់ជាន់ក្រោមគ្មានសន្តិសុខដំបូលមិនជាប់សោរកមិនឃើញអ្វីនោះទេអរគុណ OCTB នឹងចាត់ការបន្តលោកនិកនេះជារឿងក្តីដបអាស៊ីតលើកទី4ហើយនៅក្នុងខែនេះរយៈពេលគឺស្តៀងគ្នាប្រហែលជាមនុស្សតែម្នាក់គ្រប់ពេលមិនដែលបន្សល់ទុកខុសតាំងរឿងក្តីដបអាស៊ីត3កើតឡើងប្រទាក់គ្នានៅក្នុងខែនេះវ៉ានចៅសិនស៊ុយពុនិងគន់ថាងព្រឹកនេះជាករណីទី4ដែលកើតឡើងនៅឈៀនវ៉ានកើតនៅទីប្រជុំជននិងនៅម៉ោងសម្រាកមនុស្សជាង10នាក់បានរងរបួសពួកជើងចាយពី3ខែស៊ឹកក្តីមុននឹងរកបានអំរីខ្លះសម្បត្តិគម្រាមជាភាសាអង់គ្លេសបានផ្ញើមកឲ្យប៉ុស្តិ៍ប៉ូលីសភ្ជាប់មកជាមួយនឹងរូប3សន្លឹកពីកន្លែងកើតហេតុនៃរឿងក្តីមុនគេចង់បង្ហាញដល់ពួកយើងថាគេជាមនុស្សដែលទម្លាក់ដបអាស៊ីតគេចង់ឲ្យពួកយើងដោះលែង hacker ក្នុងរឿងក្តីបញ្ជាឡានជាបន្ទាន់ពុំនោះទេគេនឹងបើកការវាយប្រហារធំនៅទីប្រជុំជនមមាញឹកជាងនេះទៀតខ្ញុំចង់បានគំនិតអ្នកទាំងពីរគិតយ៉ាងម៉េចធ្វើឲ្យខ្ញុំគិតថាគេជាអ្នកផ្សំគំនិតជាមួយនឹង hacker លើកមុន Interpol ពិនិត្យហើយ hacker នោះធ្វើសកម្មភាពដោយឯករាជ្យមិនមែនសមាជិកអង្គភាពភេរវកម្មប្រហែលជា hacker បានជួបជាមួយនឹងជនលាក់មុខម្នាក់នេះតាមរយៈ dark web មិនទាន់ដឹងថាគេតាក់ទងជាមួយនឹង vui ឬអត់ទេដើម្បីសុវត្ថិភាពយើងនឹងបើកការស៊ើបអង្កេតក្តីនេះចាប់ពីក្តីបើកការវាយប្រហារទៅសិនលោកត្រូវជួយរឿងនេះដែរពីក្រុមរួមគ្នាឆាប់ចាប់បានជនល្មើសម្នាក់នេះគ្មានដំណឹងអ្វីទាល់តែសោះមានមនុស្សម្នាក់អាចជួយបានពួកយើងបានសួរចម្លើយ hacker ដែលបញ្ជាឡានវាយប្រហារតែគេនៅស្ងៀមតែតម្រុយមានប្រយោជន៍ក៏រមមិនបានសាស្ត្រាចារ្យលោកសាងបានមិត្តភាពជាមួយនឹង vui ស៊ឺលឹកសង្ឃឹមថាលោកជួយរកតម្រុយពីគេបានគ្មានបញ្ហាសាស្ត្រាចារ្យមានអ្វីក្នុងចិត្ត5បញ្ចុះនៅអាមេរិកខ្ញុំធ្លាប់ចូលរួមការស៊ើបអង្កេតជាមួយអង្គភាពប្រឆាំងភេរវកម្មខ្ញុំយល់ពីក្រមភេរវកម្មតិចតួចរឿងនេះអាចមិនមែនជាការវាយប្រហារភេរវកម្មនិយាយឲ្យស្រួលស្ដាប់ភេរវកម្មធ្វើឡើងចៃដន្យនិងវាយប្រហារដោយមរឹសមុខគោលដៅបង្ករបួសធ្ងន់បំផ្លិចបំផ្លាញនឹងចលាចលរឿងក្តីទាំង4កើតឡើងនៅទីប្រជុំជនតែទំហំប៉ះពាល់តូចតាចជាងភេរវកម្មបញ្ជាឡានមានអ្នករបួសតែគ្មានអ្នកណារបួសធ្ងន់ធ្ងរម្យ៉ាងទៀតបើគេពិតជាពាក់ព័ន្ធនឹង vui ស៊ឺលឹកគេប្រកាសជា
ឧស្សាហ៍ចូលទៅក្នុងដាប web នឹងជាអ្នកមានចំណេះដឹងខ្ពស់តែធ្វើត្រឹមតែគប់ដបទឹកអាស៊ីតវាដូចជាសាមញ្ញពេក សាស្ត្រាចារ្យលោកពូកែក្នុងការមើលចិត្តអក្រិតជនអាចធ្វើការអង្កេតឲ្យពួកយើងបានទេបើគោលដៅជនល្មើសមិនមែនជាការវាយប្រហារភេរវកម្មតែជាអ្វីទៅ សំណើរបស់ជនល្មើសទាមទារឲ្យដោះលែង hacker តើអាចមកពីគេមានចិត្តសរសើរ hacker នោះដែរទេ សាស្ត្រាចារ្យចង់ថាគឺត្រឹមធ្វើអ្នកត្រាប់តាមមែនទេ បើមនុស្សម្នាក់មានទំនោរនិងបំណងប្រព្រឹត្តបទល្មើសនិងបើគេអាចទទួលបានព័ត៌មានក្រាស់ក្រែលពីរឿងក្តីគេនឹងមានកម្លាំងចិត្តធ្វើត្រាប់តាមបទល្មើស កំឡុងពេលរឿងក្តីបញ្ជាឡានវាយប្រហារទាំងកាសែតទូរទស្សន៍និងបណ្ដាញសង្គមបានធ្វើការផ្សព្វផ្សាយភ្លុកទឹកភ្លុកដីដូច្នេះជនល្មើសផ្ញើសម្បត្តិជាភាសាអង់គ្លេសឲ្យពួកយើងក៏គេចម្លងឯកសារពី hacker ដែលជាជនបរទេសតែគេមិនមែនជនបរទេសទេ ទំនងជាអញ្ចឹង អក្សរអង់គ្លេសនៅក្នុងសម្បត្តិតាក់ទងនឹងរឿងក្តីវាជារឿងសមហេតុផលដែលថាគេជាអ្នកហុងកុងគេធ្វើសកម្មភាពបង្ករបួសតិចតួចបញ្ជាក់ថាចំណេះដឹងគេនៅមានកម្រិត វាលើសពីនោះខ្ញុំគិតថាគេមានជំងឺប្រឆាំងនឹងសង្គមពួកគេភ្លើតភ្លើនធ្វើតាមតែចិត្តកោងកាចនិងមានអំនួតមិនទុកច្បាប់នៅក្នុងភ្នែកថែមទាំងគិតថាសង្គមបង្ខំពួកគេឲ្យធ្វើរឿងខុសច្បាប់គេទំនងជាធ្លាប់ប្រព្រឹត្តបទល្មើសផ្សេងពីមុនម្យ៉ាងគេជាអ្នកស្គាល់ភូមិសាស្ត្រច្បាស់អាចឡើងចុះអាគារដោយគ្មានការសង្ស័យអាចជាសិទ្ធិដែលបានមកពីការងារ អញ្ចឹងគេទំនងជាអ្នកធ្វើការជាអ្នកបំពាក់ដំអ៊ីនធឺណិតផ្ដល់សេវាកម្មលើកទំនិញឬដឹកជញ្ជូនម្ហូបអាហារហេតុនេះហើយទើបគេអាចគិតពីកាមេរ៉ាសុវត្ថិភាពបាន ល្អអញ្ចឹងធ្វើតាមនឹងចុះសាស្ត្រាចារ្យរឿងស៊ើបដំណឹងពីវួយស៊ឺលៈរំខានលោកហើយនេះក្រុម B នឹងធ្វើការស៊ើបអង្កេតតាមការវាយប្រហារភេរវកម្មសិនក្រុម A នឹងធ្វើការស៊ើបអង្កេតតាមការវាយតម្លៃពីសាស្ត្រាចារ្យថាងទទួលបាន និករីកាមកខ្ញុំហើយក្រុម A រមមិនបានតម្រុយអីទេសាស្ត្រាចារ្យថាងវួយស៊ឺលៈយ៉ាងម៉េចដែរ ខ្ញុំទៅជួបគេខ្ញុំធ្វើតេស្តគេជាច្រើនគេមិនតាក់ទងនឹងជនល្មើសទេ សិនក្រុម A របស់លោកយ៉ាងម៉េចដែរតាមគោលដៅដែលសាស្ត្រាចារ្យផ្ដល់ឲ្យពួកយើងប្រើកុំព្យូទ័រមេតាមដានអ្នកបំពាក់អ៊ីនធឺណិតអ្នកផ្ដល់សេវាកម្មដែលកម្រិតអប់រំទាបនិងរបាយការណ៍បទល្មើសរកឃើញ 10000 អ្នកត្រូវទេ បាទប្រមាណពាន់អ្នកពីកំណត់ត្រា October Card Credit Card និងទូទាត់តាមទូរស័ព្ទមួយចំនួននៅជិតកន្លែងកើតហេតុមួយចំនួនទៀតនៅ តាមព័ត៌មានដែលបានពីសេវាកែតម្រូវមនុស្សអាចរងទុក្ខពីជំងឺប្រឆាំងនឹងសង្គមចុងក្រោយមានចំនួន520នាក់ ជាង500អ្នកត្រូវការពីស៊ើបអង្កេតជូនណា ជនល្មើសអាចធ្វើសកម្មភាពម្ដងទៀតពួកយើងត្រូវតែចាប់គេឲ្យបានកាន់តែឆាប់កាន់តែល្អ លោកមកខ្ញុំបានធ្វើការវាយតម្លៃលើព័ត៌មានជាលាយលក្ខណ៍អក្សររបស់លោកអាចទេខ្ញុំសូមមើលព័ត៌មានដែលប៉ូលីសប្រមូលបានដំបូង បានអាស្រ័យ ហងវ៉ាន់ទីយើងសង្ស័យលោកជាប់ពាក់ព័ន្ធនឹងរឿងក្តីដបអាស៊ីតលោកត្រូវចាប់ខ្លួន មន់បំពងស្រួយស្ដេចបង្គាបំពងហុងវ៉ាន់ទីបានសារភាពទោសលោកស៊ិនសន្យាថានឹងប៉ាវអាហារគ្រប់គ្នាមកពេលតែក៏មិនចាំបាច់កំងអាហារថ្លៃៗអញ្ចឹងដែរលោកស៊ិនប្រាប់ពួកយើងថាឲ្យញ៉ាំឲ្យឆ្ងាញ់មាត់ ហើយយ៉ានេះគឺជាបញ្ជាថ្នាក់លើពួកយើងមិននឹងអាចមិនធ្វើតាមទៅទាខ្វៃ ហ
ហើយចាអញ្ចឹងលំបាកដល់លោកសិនហើយបំបីក្តីរួចត្រូវអស់លុយទៀតកាងានអាំង និយាយត្រង់ទៅគឺសាស្ត្រាចារ្យជាអ្នកបំបែកក្តីទេ ការវិភាគរបស់គាត់ពិតជាអស្ចារ្យណាស់គាត់ចង្អុលបង្ហាញតម្រុយពួកយើងនៅក្នុងសម្បត្តិគម្រាមពិនិត្យមើលសម្បត្តិគម្រាមម្ដងទៀតពិនិត្យលើការប្រើប្រាស់វណ្ណយុទ្ធ ឃ្លានីមួយៗបញ្ចប់ដោយសញ្ញាឧទាន2ត្រូវហើយពួកយើងមិនបានចាប់អារម្មណ៍សោះ គ្រប់គ្នាមានរបៀបសរសេររៀងៗខ្លួនឃ្លានីមួយៗបញ្ចប់ដោយសញ្ញាឧទានចំនួន2នេះបញ្ជាក់ថាគេមិនបានខឹងជាលក្ខណៈពិសេសក្នុងការសរសេររបស់គេ នេះជាសម័យប្រើប្រាស់អ៊ីនធឺណិតគ្រប់គ្នាច្រើនទុកសារក្នុងបណ្ដាញសង្គមនិងប្រអប់សារប្រើប្រាស់កុំព្យូទ័រមេដើម្បីតាមដានមនុស្ស520នាក់នេះគួរតែឆាប់រយចម្លើយឃើញ លោកសិនរកឃើញ3អ្នកសង្ស័យពួកគេមានទម្លាប់ប្រើសញ្ញាឧទាន2នៅក្នុងការផ្ញើសារការវិភាគគ្រប់ជ្រុងជ្រោយរបស់គាត់ជួយឲ្យយើងឃើញចំណុចដែលយើងមើលរំលងបានពួកយើងដាក់ការឃ្លាំមើលលើគោលដៅ3អ្នកនោះភ្លាមចុងក្រោយក៏ចាប់បានហុងវ៉ាន់ទីនៅនឹងកន្លែង ការវិភាគគាត់ពិតជាល្អិតល្អន់គាត់ថាជនល្មើសមានចំណេះដឹងទាបហុងវ៉ាន់ទីឈប់រៀននៅថ្នាក់ទី2ទី3ត្រូវប៉ក់និងថាជនល្មើសធ្លាប់ជាប់ទោសម្ដងគេធ្លាប់ជាប់គុក2ឆ្នាំពីបទបង្ករបួសស្នាមត្រូវទៀត សាស្ត្រាចារ្យវិភាគថាជនល្មើសស្ងោចសរសើរនិង hacker ជាអ្នកធ្វើតាមត្រូវម៉ាច់គាត់សន្មតថាជនល្មើសគឺជាអ្នកដែលចេញចូលគ្រប់កន្លែងដោយសារមានអត្ថប្រយោជន៍នៃការងារជាស្ដែងគឺជាអ្នកដឹកអាហារត្រូវម៉ាច់តែម្ដងឲ្យពិតជាពូកែមែន សាស្ត្រាចារ្យថាជនល្មើសជាអ្នកមានជំងឺប្រចាំសង្គមអាហ្នឹងក៏ត្រូវដែរការរឿងក្តីគ្រោងឆ្អឹងគាត់ជួយពួកយើងច្រើនហើយប្រៀបដូចជាអ្នកស៊ើបអង្កេត Galileo ដែលត្រូវរារាំងដោយពិភពលោកទ្រឹស្ដីយ៉ាងចឹង ខ្លាចជា fan របស់សាស្ត្រាចារ្យហើយមែនទេចង់សំហាត់ទៅលេខាពីគាត់ដែរអត់ ឲ្យលោកមកបង្កើតក្រុមថ្មីនៅសាកលវិទ្យាល័យរួចបញ្ជូនពួកគេទៅធ្វើការឲ្យសាស្ត្រាចារ្យ អត់ល្អទេលោកសិនជានិមិត្តរូបតែម្នាក់គត់របស់ខ្ញុំស្ដាប់មិនបដូរ មើលណា លោកនេះជានិមិត្តរូបខ្ញុំតែម្នាក់គត់គ្មាននរណាមកជំនួសលោកនេះបានទេ មិនថាសាស្ត្រាចារ្យបកកែវិភាគប៉ុណ្ណាក៏មិនអាចប្រៀបនឹងលោកនិកលោកសិនរួមដៃគ្នាចេញប្រតិបត្តិការដែរ ហើយពួកឯងនេះពូកែស្ថានភាពមែនទែនលោកជាអ្នកបង្រៀន ខ្ញុំគ្មានសមត្ថភាពទេគិនចិត្តទៅគ្រប់គ្នាសរសេរលិខិតសរសើរនឹងអរគុណមួយផ្ញើឲ្យគាត់ទៅ ទទួលបញ្ជាខ្ញុំគិតថាលោកគ្មានពេលទំនេរទៅជួបវុយសិលអន្តា ហេតុអីគិនចឹង ក្រោយជួយ OCTB បំបែកក្តី10អាស៊ីតលោកមាន fan ច្រើនពួកគេសរសើរការវិនិច្ឆ័យរបស់លោកអស្ចារ្យខ្ញុំគិតថាផ្នែកជាច្រើននឹងសូមឲ្យលោកជួយលោកនៅរវល់ខ្លាំង ខ្ញុំគ្រាន់តែផ្ដល់យោបល់អាចដោះស្រាយក្តីព្រោះបទពិសោធន៍លោកសិននិងអ្នកឯទៀតតែប៉ុណ្ណោះ បើមិនមែនស្រាវជ្រាវវិទ្យាសាស្ត្រលោកអាចធ្វើប៉ូលីសទេ បើខ្ញុំដាក់ពាក្យចូលធ្វើប៉ូលីសទោះអាចជាប់ធ្វើតេស្តរាងកាយក៏មិនជាប់ការសម្ភាសដែរខ្ញុំនិយាយមិនសូវច្បាស់និងមិនចេះរៀបពាក្យល្អនិយាយ លោកសម្លឹងមើលពិភពលោកខុសពីមនុស្សធម្មតាខ្ញុំរៀនជាមួយលោកនិយាយថាលោកបញ្យល់ក្បោះក្បាយ មែនទេ អេមានសត្វធ្លាក់ពីដើមឈើឯងមានរបួសមែនទេអេវាមិនតាន់ដល់រោមចិត្តផងខ្ញុំថាវាមិនតាន់ចេះហៅទេឯងបានម្ដាយតើមែនទេក្រែងថាយល់ពីអ្វីដែលខ្ញុំបង្រៀននេះជាភាពជាក់ស្ដែងនៃភាវរស់ទ្រឹស្ដីជ្រើសរើសដោយធម្មជាតិជីវិតក្នុងធម្មជាតិមានទុករឿងរៀងខ្លួនយើងមិនគួរជ្រៀតជ្រែកទេ តែវាគួរអាណិតណាស់ មើលនោះ អេឈប់វាគឺជាធម្មជាតិសម្របខ្លួនដើម្បីរស់បើវាទុនខ្សោយត្រូវការគេជួយថ្ងៃក្រោយវានឹងคล้ายទៅជាបែបនេះទៀតត្រូវចាំថាមនុស្សមិនត្រូវជ្រៀតជ្រែកច្បាប់ធម្មជាតិទេ សំទោសផងមិនស្ដាប់លោកខ្ញុំជាសាមញ្ញល្អតែវាគួរអាណិតពេកចាំខ្ញុំបន្តិចខ្ញុំទៅរកគេឲ្យយកវាទៅព្យាបាល ជប់សិននិយាយគ្នាឲ្យថាចេញក្រៅដើរលេងអាកាសធាតុល្អណាស់វានឹងជួយសម្រួលខួរក្បាលលោកវយសិល Yes! We got ahead! We can be it!
អាហ្វឹងដល់មកក្រោកហើយ ប៉ាឲ្យម៉ោងរកខ្ញុំវិញបានទេ ចង់ខ្លាចជាអ្នកវិទ្យាសាស្ត្រពូកែត្រូវមានទម្លាប់ប្រចាំខ្លួនមិនត្រូវពឹងលើម៉ោងរ៉ូទេក្រោកឡើង ប៉ាលើកក្រោយប្រាប់ឲ្យអ្នកដឹកស្បៀងយកទឹកជ្រលក់មកចុចសាឡាត់បានទេ ទាំងនេះជាអាហារកែច្នៃមិនល្អចំពោះសុខភាពការញ៉ាំអាហារមិនបន្ថែមរសជាតិជួយឲ្យសុខភាពល្អញ៉ាំទៅត្រូវដើរមើលខាងក្រៅទៀត អូ ក្រែងស្អែកទៅមកមែនទេ ស្អែកមានព្យួរទៅបានចំពោះជើងមកមុនកាលវិភាគនឹងណា អូហេ អូ no ខ្ញុំចង់ឲ្យពួកបងអាសាមកហើយនៅយូរបែបនេះ មិនបានទេ អេមិនទាន់ម៉ោង 9 ទេខ្ញុំជិតចប់វគ្គនេះទៅហើយ អញក៏ដឹងដែរថាត្រូវចូលដេកម៉ោង 9 លេងបែបនេះឲ្យដេកលក់យ៉ាងម៉េចត្រៀមខ្លួនចូលដេក ម្ដងទៀតគប់ឲ្យខ្លាំងមក Interpol ហុងកុងថ្នាក់សង្កាត់កំពុងស៊ើបអង្កេតក្តីលាងលុយតាមអនឡាញអន្តរជាតិក្នុងនោះចៃដន្យរកឃើញមាន IP address របស់ហុងកុងភ្ជាប់ទៅ website សម្ងាត់អន្តរជាតិជាមួយនឹងសុវត្ថិភាពកម្រិតខ្ពស់សារពួកគេជាប់ encrypt ខ្ពស់បើប្រៀបនឹងវាយស៊ឺលប្រហាក់ប្រហែលគ្នា Interpol បានជូនដំណឹងទៅផ្នែកបទល្មើសបច្ចេកវិទ្យានិង CIB ពួកគេបានចាប់បានទីតាំងជាក់ស្ដែងដ៏ជោគជ័យជាអាផាតមិនលំដាប់នៅជីនសាស៊ុយ CIB រកបានព័ត៌មានដែលជាម្ចាស់ហើយជាកូនកាត់ចិនអាមេរិកកាំងឆូធៀនស៊ូឬដានីយ៉ែលពីសប្តាហ៍មុនគេមកហុងកុងនិងជួលអាផាតមិននោះ រយៈពេលជួល 3 ខែប៉ុណ្ណោះគេទើបមកដល់ហុងកុងរយៈពេលជួលខ្លីសារជាប់ Intercrypt ខ្ពស់ដោយនឹង hacker ក្នុងរឿងក្តីបញ្ជាឡានវាប្រហារ លោកកំពុងត្រៀមវាយប្រហារតាមផែនការរបស់វាយស៊ឺលកំឡុងពេល 3 ខែសិនដើម្បីសុវត្ថិភាពឆាប់ចាប់ខ្លួនគេមកសួរចម្លើយ ឆៅធៀនស៊ូ មានរឿងអីពលលោកជាអ្នកណា ខ្ញុំជាអធិការជាន់ខ្ពស់អង្គភាពប្រឆាំងអក្រិតកម្មស៊ូជុនសិនយើងសង្ស័យលោកពាក់ព័ន្ធនឹងការធ្វើភេរវកម្មសូមទៅផ្ដោតចម្លើយស៊ើបអង្កេត ថាម៉េច នេះជាដីកាឆៃឆេសូមឆៃជាបន្ទប់ ហាងគង់ ឆៅធៀនស៊ូតាមរបាយការណ៍លោកមកប៉ុស្តិ៍ប៉ូលីសជាលើកទី 1 លោកជួលអាផាតមិនរយៈពេលត្រឹម 3 ខែនៅបន្ទប់មានគ្រឿងសង្ហារឹមនិងសម្ភារៈអេឡិចត្រូនិកមួយចំនួនតែមានកុំព្យូទ័រស៊េរីខ្ពស់បំផុតមួយនៅបន្ទប់សិក្សាស្តៀងកុំព្យូទ័រមេរបស់ប៉ូលីសកុំថាទិញមកទុកលេងហ្គេមឲ្យសោះណា ខ្ញុំជាអ្នកប្រឹក្សាសុវត្ថិភាពអ៊ីនធឺណិតឯករាជ្យក្រុមហ៊ុនណែនាំឲ្យខ្ញុំមកធនាគារហុងកុងវ៉ាងហាំងរកខ្ញុំជួយអាប់ដេតប្រព័ន្ធអនឡាញពួកគេឲ្យខ្ញុំប្រើប្រាស់កុំព្យូទ័រស៊េរីខ្ពស់គឺជារឿងធម្មតាទេមែនទេ តែលោកបន្តផ្ញើសារមាន encrypt ខ្ពស់
ទៅ website អាត់កំបាំងមួយលោកមកហុងកុងធ្វើការឬមកធ្វើការសម្ងាត់ website អាត់កបាំងបង្កើតដោយសមាគម Decrypt ពិភពលោកសម្រាប់ការប្រកួត សមាគម Decrypt ពិភពលោកជាស្អី សមាគមប្រមូលផ្ដុំអ្នកស្រឡាញ់ការបំលែងកូដជុំវិញពិភពលោកមានការផ្លាស់ប្ដូរធម្មតាហើយពួកយើងក៏បង្កើតកូដស្មុគស្មាញបំផុតមួយហើយរកអ្នកដោះកូដឲ្យបានលឿនដែលពលរកឃើញជាសារ encrypt ក្នុងការប្រកួតរវាងខ្ញុំនិងមិត្តភ័ក្តិមួយចំនួនទៀតមិនទាន់មានអ្នកដោះកូដបានទេ លោកសិនមានដំណឹងហើយ សូមទោសផង Interpol និងធនាគារវាងហាងបានបញ្ជាក់អត្តសញ្ញាណលោកហើយលោកជាអ្នកប្រឹក្សាសុវត្ថិភាពអ៊ីនធឺណិតល្បីឈ្មោះពួកយើងបានពិនិត្យការប្រកួតរបស់លោកហើយមិនគួរឲ្យសង្ស័យទេលោកពិតជាពូកែមែនសារ encrypt លោកជាច្រើនគ្មានអ្នកណាដោះកូដចេញទេ Yes ទោះជាយ៉ាងណានេះជាការយល់ច្រឡំលោកឈៅខ្ញុំជំនួសឲ្យប៉ូលីសទាំងមូលសូមទោសផង ហេមិនអីទេបទឧក្រិដ្ឋអនឡាញមិនអាចគ្រប់គ្រងពលលោកប្រុងប្រយ័ត្នគឺជាការឡន់ណាស់ឥឡូវបញ្ជាក់បានហើយអស់អីហើយមែនទេ ពេលចាប់ខ្លួនលោកមានការប៉ះទង្គិចតិចតួចខ្ញុំដឹងកុំព្យូទ័រលោកនៅក្នុងកត្តាមើលក្រែងមានខូចខាតសូមទោស ហួយព្រះហើយចំពោះខ្ញុំមិនអីទេតែខាងធនាគារខ្ញុំក៏មិនច្បាស់ដែរក្នុងនេះគឺមានសៀវភៅកំណត់ត្រាសម្រាប់ការងារ បញ្ហានេះពួកយើងនឹងធ្វើការដោះស្រាយជាមួយធនាគាររួមទាំងថ្លៃជួសជុលការខូចខាតទាំងអស់ផងដែរ ខ្ញុំនឹងជិះលេងទេមិនជារឿងធំដុំអីឡើយធ្វើចិត្តឲ្យសប្បាយៗទៅ ខ្ញុំក៏ចូលចិត្តអ្នកនិពន្ធនេះដែរនៅហុងកុងមានលក់សៀវភៅគាត់ដែរ វ៉ាវខ្ញុំក៏ចូលចិត្តអ្នកនិពន្ធដែរណែជួយទិញឲ្យខ្ញុំផងបានទេ ពេលទៅអាមេរិកវិញទិញបានតើសម្លឹងមើលស្អី បាទនៅ MIT មិនបានរួមបន្ទប់នឹងឯងមួយឆ្នាំទេខ្ញុំថាឯងគេមែនហើយ គំនិតរយៈ អញ្ចឹងសាស្ត្រាចារ្យថាំងសុំសួរមួយសំណួរក្រែងជីវវិទ្យាថាភេទផ្ទុយគ្នាតាក់ទាញគ្នាតែពេលដែលស្រីៗមកជិតឯងគ្មានកម្រើកអាពន្ធតូចឯងក៏អញ្ចឹងណែពិភពលោកកំពុងតែការស្រីស្អាតឯងកុំធ្វើអញ្ចឹងឯងមិនមើលពួកនាងផងមិនដឹងថាស្អាតទៅ កាន់តែគិតកាន់តែស្ដាយការនោះគួរតែស្នើដេកបន្ទប់តែម្នាក់ឯង ណែប្រូមិត្តភាពពួកយើងគឺទេវតាជាអ្នកកំណត់ទោះបីជាមិនមែនជាមិត្តភក្តិរួមបន្ទប់តែខ្ញុំជឿជាក់ថាពួកយើងគង់តែមានថ្ងៃជួបគ្នាទេ ឯងនិយាយច្រើនដើម្បីតែប្រាប់ខ្ញុំថាឯងជាអ្នកវិទ្យាសាស្ត្រកុំព្យូទ័រលេខ1គ្រប់គ្នាសិតតែស្គាល់ឯង No គឺព្រោះតែឯងផ្សាយរត់ທາງមានសញ្ញាបត្របណ្ឌិតផ្នែកជីវៈគណិតចិត្តសាស្ត្ររូបវិទ្យាត្រូវរៀនវិទ្យាកុំព្យូទ័រថែមទៀតនិងជោគជ័យផ្សេងៗពេលនៅរៀនស្រីនិយាយពីឯងរហូតខ្ញុំរាប់អានឯងគឺដើម្បីមើលថាឯងពូកែប៉ុណ្ណាតែប៉ុណ្ណឹងទេ ឯងក៏ប្រកែកដូចគ្នាឯងឈរលេខ1ក្នុងវិទ្យាសាស្ត្រកុំព្យូទ័រមិនទាន់រៀនចប់ផងក្រុមហ៊ុនសវត្ថិភាពអ៊ីនធឺណិតអន្តរជាតិ 3-4 ដណ្ដើមគ្នាយកឯងឥឡូវឯងជាម្នាក់ក្នុងចំណោម5នៃអ្នកជំនាញលើពិភពលោក វ៉ាវបានសាស្ត្រាចារ្យທາງសរសើរកិត្តិយសកប់ Baby បងនឹកអូនណាស់គ្រប់យ៉ាងនៅទីនេះគឺមិនអីទេបងអាចធ្វើការលឿនជាងការកំណត់បងទៅញូវយ៉កឬមួយក៏ពួកយើងជួបគ្នានៅ Basic Love you ឆាប់ឡើងឲ្យលឿន ឆាប់ឡើង នៅសៀមកុំកម្រើកលើកដៃកំរត់នៅសៀមឈប់ អាម៉ាន់ត្រូវប៉ូលីសចាប់ខ្លួនហើយទេវតាពិតជាមានភ្នែកមែន អើយគួរឲ្យស្ដាយដែលលោកមេភូមិក៏ត្រូវប៉ូលីសចាប់ដែរ តែគាត់ត្រូវជាប់ទោសដែរអត់ គ្រប់គ្នាកុំបារម្ភអី
លោកមេភូមិទៅផ្ដល់ចម្លើយជួយការស៊ើបអង្កេតប៉ុណ្ណោះប៉ូលីសគ្រាន់តែចង់បានភស្តុតាងគេច្បាស់ជាមិនអីទេ អាស៊ីននិយាយត្រូវអាមនត្រូវបានចាប់ខ្លួនហើយតទៅការរស់នៅនឹងបានល្អប្រសើរចេះជាមិនខានទេ ខ្ញុំរស់នៅភូមិក្រោមតាំងតែពីសតវត្សមុនម្លេះក្រុមជនពីលទាំងនោះបាត់មួយឃើញមួយចឹងរស់បានយូរជាងខ្ញុំទៅទៀតឥឡូវអាមនត្រូវចាប់ខ្លួនមិនយូរទៀតទេច្បាស់ជាអាទាអាកងានមកទៀតហើយ លោកយាយសានកំភៃឲ្យតែអ្នកភូមិចេះរួបរวมគ្នាប្រកាសជាអាចដេញពួកជនអន្តពាចេញពីភូមិបានហើយ អាតៅហូឯងចង់ធ្វើយ៉ាងម៉េចយកតៅហូទៅគប់លើពួកគេបានផលទេ ឯងឈឺចិត្តមែនទេឯងជាមិត្តល្អអាមនច្បាស់ជាមិនចង់ឲ្យពួកគេចេញហើយ យើងជាមិត្តល្អរបស់គ្រប់គ្នាឯងខ្លាំងអីណាស់ទៅចុងក្រោយទៅផ្ទះយកចិត្តប្រពន្ធដដែលនឹង លោកមេភូមិមកវិញហើយ លោកមេភូមិយ៉ាងម៉េចទៅហើយ មិនអីទេប៉ូលីសរកឃើញថាខ្ញុំគ្មានអីពាក់ព័ន្ធនឹងអាមន់ទេមានតែមេភូមិ3នាក់ទៀតនៅភូមិហើប៉ៅដែលធ្វើការចិត្តដិតជាមួយគេខ្ញុំអត់ពាក់ព័ន្ធទេ ចុះមានប្រាប់ប៉ូលីសទេថាអាមនពាក់ព័ន្ធនឹងការជួញដូរថ្នាំធ្វើឲ្យក្នុងភូមិរញ៉េរញ៉ៃ ចង់ឲ្យខ្ញុំស្លាប់ហ៎ មកពីលោកខ្លាចស្លាប់ទើបភូមិក្រោមត្រូវរស់លំបាកបែបនេះ ភូមិក្រោមជារបស់គ្រប់គ្នាបើមិនពេញចិត្តទេមិនក៏មិនទៅប្រាប់ខ្លួនឯងទៅ តែលោកជាមេភូមិណា ជាមេភូមិមានអាយុ9ឆ្នាំយ៉ាងម៉េចមួយចេះតែបង្ខំឲ្យគេធ្វើនេះធ្វើនោះចង់ឲ្យគាត់ទៅស្លាប់ហ៎ខ្ញុំចាស់ហើយចាំពេលបោះឆ្នោតភូមិរកក្មេងៗដែលចេះគិតគូរឲ្យធ្វើទៅអាតាហ៊ូស៊ូគេនៅក្មេងឯងនិយាយកោកថាចង់ដេញក្រុមជនអន្តពាលឥឡូវឯងធ្វើទៅខ្លាចហើយហ៎ហោះគ្រប់គ្នាដឹងហើយធ្វើមេភូមិមិនស្រួលទេបើថាគ្មានអ្នកណាធ្វើទេខ្ញុំសុកចិត្តលះបង់ធ្វើជាមេភូមិចុះ គេ គេ អាចទេ រួចទេ មែន អាយៀន ហេយ៉ាបន្ថយសម្លេងបន្តិចទៅកូនយើងទើបតែគេងមិញទី មែនគេចូលគេងលឿនម្លេះ ក្រោយចេញពីសាលារៀនគេដូចជាល្វីខ្លាំងតែគេថាចាំប៉ាគេមកដល់សិនចាំគេង ពីបាអូនហើយអង្គុយចុះទៅប៉ូលីសនាំលោកមេភូមិទៅបងត្រូវទៅសួរនាំគាត់ បងកុំធ្វើអីច្រើនពេកអូនចិត្តសម្រាលហើយម្នាក់ឯងមិនកើតទេ ដៃឆ្វេងបងកាន់អូនដៃស្ដាំបងកាន់កូនប្រុសហើយកូនស្រីបងអ៊ីវលើខ្នងបែបនេះលែងអីហើយ លោកមេភូមិជាមិនហើយ គាត់មិនអីទេតែគាត់ថាគាត់ចាស់ហើយមិនចង់ធ្វើជាមេភូមិទៀតនោះទេ អញ្ចឹងអ្នកណាធ្វើ អាហាគេចង់ធ្វើជាមេភូមិ មិនបានគេឧស្សាហ៍ដើរហើរជាមួយអាមនមិនខុសអំពីពួកជនពាលទេបើគេធ្វើមេភូមិមែនមានអីខុសគ្នា បងគិតចឹងដែរអូនណាបងមានរឿងចង់និយាយក ុំប្រាប់ថាបងចង់ធ្វើជាមេភូមិណា បើបងមិនធ្វើអាហានឹងជាប់ឆ្នោតដោយស្វ័យប្រវត្តិ ឲ្យអាយ៉ងនិងអាឡែងធ្វើក៏បានដែរតាមនុស្សមានច្រើនហេតុអីត្រូវតែជាបង ពួកគេសិតតែខ្លាចស្លាប់តែប្តីរបស់អូនមិនខ្លាចស្លាប់នោះទេភូមិយើងត្រូវពួកនោះយាយីយូរមកហើយដល់ពេលត្រូវផ្លាស់ប្ដូរហើយ មែនក៏ប៉ុន្តែកូនស្រីបងចិត្តកើតហើយនៅផ្ទះមានការត្រូវធ្វើច្រើនណាស់នឹងហាងទៅហ៊ូបងទៅរួចដែរអត់ ប្តីអូនប្រកែកណាស់មានអីដែលមិនអាចធ្វើបានទៅចាំនិយាយគ្នាពេលក្រោយទៀតកូនយើងភ្ញាក់ហើយបងទៅមើលគេសិន ខ្ញុំនៅតាមផ្លូវទៅហាងថ្មីនេះរស់ស៊ីកាក់កប់ណាស់ទិញអីវ៉ាន់ចូលរាល់ថ្ងៃមិនធ្ងន់ទេអាចធ្វើបានហើយយ៉ាកុំបារម្ភពេកមើលលោកប្តីម៉ាក់និងប្អូនប្រុសបងសុខសប្បាយទេមិនចាំបាច់បារម្ភទេបងធ្វើតែការងារទីនោះឲ្យល្អទៅបានហើយបាយបាយ ត្រូវការឲ្យជួយឬអត់ គួរមើលថែខ្លួនឯងវិញទៅក្រែងថាក្រោយម៉ោង 10 បានមកហ៎ ចាប់ការងារនៅហាងហើយទៅបានមកលឿនបន្តិចមិនធ្វើការធ្ងន់តែម្នាក់ឯងស៊ីហមមិនតាន់មកពីម្លេះវិញទេ ហើយទៅត្រង់នោះទៅទីនេះក្តៅណាស់ បាន ខ្ញុំទៅតែនិយាយទូរស័ព្ទជាមួយគាត់ថាត្រូវនៅម៉ាឡេស៊ីជួយមិត្តការពីក្មេងគាត់ហើយមិត្តគាត់កើតមហារីកថ្លើមដំណាក់កាលចុងក្រោយបែរថារស់បានតែ 2-3 ខែទេកូនប្រុសគេអាយុ 3 ឆ្នាំគ្មានអ្នកណាដែលអាចទុកចិនគាត់ត្រូវនៅយូរដើម្បីមើលថែមិត្តនិងកូនប្រុសគាត់មិត្តគាត់ស្លាប់ទៅនឹងបាត់ភ្នែកចិន ជាម្នាក់ដែលឲ្យស៊ីហွာបើកសាខានៅហុងកុងថ្មីនេះមែនទេអាយ៉ាគេនៅក្មេងណាស់ ឯងមានផ្ទៃពោះកុំពលពីអពមង្គលហេតុអីមករកខ្ញុំតែម្នាក់ឯង
មិនមិនឲ្យអាស៊ីជូនមក គាត់កំពុងរវល់ការងារក្នុងហាងខ្ញុំមករកឯងជាពិសេស តើមានរឿងអី ឥឡូវគ្មានរឿងអីទេតែថ្ងៃមុខមិនច្បាស់ទេគេប្រាប់ខ្ញុំថាចង់ធ្វើជាមេភូមិ តាមឯងនិយាយឯងមិនពេញចិត្តទេ ច្បាស់ជាអត់ហើយធ្វើជាមេភូមិមានអ្នកស្រឡាញ់មានអ្នកស្អប់ម្យ៉ាងអាស៊ីប្រាប់ថាគេមិនខ្លាចទេគេនៅថាបើគេបានធ្វើជាមេភូមិគេនឹងដេញពួកជនពាលឲ្យអស់ពីភូមិឯងដឹងស្រាប់ហើយប្រឆាំងនឹងពួកនោះលទ្ធផលមិនល្អទេ ខ្ញុំដឹងពួកគេជាមនុស្សអាក្រក់ដើម្បីលុយពួកគេហ៊ានធ្វើគ្រប់យ៉ាង តែគេមិនព្រមស្ដាប់ខ្ញុំទេឯងឃើញស្រាប់ហើយកូនខ្ញុំនៅតូចបើមានរឿងអ្វីទៅនោះធ្វើយ៉ាងម៉េចខ្ញុំពិតជាសង្ឃឹមថាចង់ឲ្យគេស្ដាប់តាមខ្ញុំហើយព្រមដកខ្លួន គិតថាបានផលទេ ប្រកាសជាបានគេច្បាស់ជាស្ដាប់តាមបងជីដូនមួយគេ ឯងគិតថាវិធីនេះអាចគេចពីពួកជនពាលអស់នោះហ៎ខ្ញុំនឹងស៊ីហួរធ្លាប់រស់នៅសុំតែសុងតែលទ្ធផលយើងកាន់តែដកខ្លួនពួកគេកាន់តែធ្វើហួសព្រំដែន តែ ដោយឯងនិយាយអញ្ចឹងកូនឯងនៅក្មេងណាស់ថ្ងៃនេះឯងនឹងប្តីអាចទ្រាំបានតែធ្លាប់គិតទេថ្ងៃខាងមុខពួកគេអាចនឹងធ្វើបាបកូនឯងដល់ពេលនោះឯងនៅទ្រាំទេ ឯងបដូរហើយខ្ញុំគិតថាឯងរ៉ាប់រងមិនបានដោយសារស៊ីហោមកនៅផ្ទះតែឯងរឹងមាំជាងមុនទៅទៀត ដើម្បីការងារគ្រប់គ្នាម្នាក់ត្រូវតែរឹងមាំឯងមិនគួរប្រឆាំងនឹងអាស៊ីមិនឲ្យធ្វើមេភូមិទេគួរតែគាំទ្រគេជំនួសវិញ ថាមកឲ្យឯងជួយនិយាយបែរជាត្រូវឯងបញ្ចូលទៅវិញ មេភូមិវ៉ាន់ចាយដនម្លេះថ្ងៃនេះអត់ប្រជុំទេមេភូមិដតេទៀតប្រជុំអស់ហើយ ទៅតើប៉ុន្តែមុននឹងទៅយើងចង់មកទិញតៅហ៊ូពីហាងឯងយកទៅភូមិខាងកើត ទូរស័ព្ទមកប្រាប់បានតើ ប្រកាសជាត្រូវមកផ្ទាល់ហើយយើងចង់មកមើលថាតើអ្នកក្លាហានណាម្នាក់ហ៊ានឈរឈ្មោះជាមេភូមិបន្ទាប់ មិនដឹងថាជាប់ឬអត់ផងមានតែពឹងលើការគ្រប់គ្រងរបស់អ្នកភូមិ ណែអាតៅហ៊ូមិនលក់តៅហ៊ូចំភាដែរទេ ខ្ញុំលក់តាគៀវស្នូសាច់ជ្រូកហត់ត្រីនិងតាហ៊ូនោះទេ រកស៊ីបែបហ្នឹងឯងយើងលើថាទីនេះគេមានចាក់មួយក្បាលរាល់ថ្ងៃគិតតាពីស្រែចចាច់គូឲ្យរំខានទៅជាតិណាស់បើមានលើក្រោយទៀតយើងនឹងចូលចំពីមតម្រង់ទៅបាញ់អាចាប់នោះផាំងកុំឲ្យពីស្រែកមកតំឡងហ៊ានតែអត់ក្បាលមកនឹងងាប់ មិនទិញទេទៅវិញទៅកុំមកចង់មកកបញ្ហា ណែណាថោទិញពួកឯងគួរចោះទៅហៅតាហ៊ូស៊ីទៅស៊ីទាន់តែបាត់ហាងណា បាទលបង អ៊ូអដល់ហើយណោះអាម៉ុនត្រូវបានច្រានចោលធានាខ្លួនឥឡូវនេះគេនៅជាប់ឃុំខ្លួននៅឡើយទេអាក្បាលធំចូលចិត្តបង្ហាញរិទ្ធអំណាចម្លេះចូលចិត្តអង្គុយអញ្ចឹងទៅអង្គុយនៅប៉ប៉ូលីសសិនទៅអង្គុយចាំខ្ចប់តាហ៊ូញ៉ាំមិនបានទេលោកនិក លោកនេះខ្យល់អីបក់លោកមកដល់ទីនេះដែរ ប៉ូលីសទទួលបានដំណឹងមកថាមានអ្នកនៅភូមិហើប៉ៅកំពុងតែជាប់ពាក់ព័ន្ធនឹងសកម្មភាពខុសច្បាប់ថែមទាំងព្យាយាមរារាំងក្នុងការបោះឆ្នោតជ្រើសតាំងសកម្មភាពខុសច្បាប់ទាំងនេះប៉ូលីសមិនអោបដៃឈរមើលនោះទេអ្នកណាបំពេញច្បាប់គឺចាប់អ្នកនោះ ខ្ញុំបាទតំណាងឲ្យមេភូមិហើប៉ៅទាំង4សូមអរគុណនិកនិងគ្រប់គ្នាមានវត្តមានលោកការបោះឆ្នោតនឹងប្រកបទៅដោយរលូនហើយខ្ញុំត្រូវទៅប្រជុំសូមទោសផងទៅសិនហើយបាយបាយ លេងចង់ស៊ីតាហ៊ូហើយរកមេដាក់មកជួយវិញល្អជាងតែយើង លោកនិកអរគុណហើយ ការបោះឆ្នោតគឺស្មុគស្មាញ OCTB នៅខ្លំមួយសកម្មភាពឬប្រតិបត្តិការខុសច្បាប់បើមានបញ្ហាអ្វីនោះទូរស័ព្ទមកលេខនេះពួកយើងនឹងទៅភ្លាម អរគុណ លោកពិតជាក្លាហានមែន ត្រូវហើយពួកគេខូខើណាស់លោកនៅហ៊ានឈរឈ្មោះជាមេភូមិទៀតប្រកាសហើយខ្ញុំធំឡើងនៅក្នុងភូមិនេះប្រពន្ធខ្ញុំកូនខ្ញុំនឹងហាងគឺជាជីវិតខ្ញុំមិនចង់ឲ្យពួកគេត្រូវរងទុក្ខនៅទីនេះទៅបំណងប្រាថ្នាល្អ ទីនេះត្រូវការមនុស្សប្រកាន់សច្ចៈដោយលោកច្រាំងទៀត អបអរសាទរអាស៊ីល្អណាស់អរគុណ បងសេខំប្រាំងឡើង អរគុណដែលគាំទ្រខ្ញុំមិនឲ្យអ្នកគ្រប់គ្នាខកបំណងទេដោយពាក្យស្លោកខ្ញុំនិយាយថាការពារភូមិក្រោមឲ្យអស់ពីសមត្ថភាពខ្ញុំ មើលចុះអ្នកភូមិសត្វតែគាំទ្រគេឯងកុំបារម្ភអី អ្នកភូមិគាំទ្រប្តីខ្ញុំក៏ត្រូវគាំទ្រគាត់ដែរខំប្រឹងឡើងលោកប្តី អរគុណ ពួកយើងគាំទ្រឯង អរគុណ អាស៊ីអបអរសាទរផងដែលបានធ្វើជាមេភូមិ ក្មេងៗចំជាមានការអំណត់មែនប្រពន្ធពពោះទៅហើយថែមទាំងមានកូនតូចម្នាក់ទៀត
ឯងនៅមានពេលវេលាធ្វើការងារជាមេភូមិពិតជាគួរឲ្យសរសើរពិតមែន អ្នកភូមិខាងលិចសិតតែដឹងថាឯងជាមនុស្សប្រកាន់សច្ចៈឯងមិនដែលលូបលន់ទេពួកយើងសរសើរឯង លោកមេភូមិទាំង3ពេលនេះខ្ញុំបានធ្វើជាមេភូមិបំណងខ្ញុំតែមួយគត់គឺដើម្បីសុខុមាលភាពអ្នកភូមិ អាស៊ីនិយាយត្រូវពួកយើងជាមេភូមិលេចកើតលើនឹងភូមិក្រោមគ្រប់យ៉ាងដើម្បីអ្នកភូមិហើប៉ៅពួកយើងជាគ្រួសារធ្វើអ្វីគឺដើម្បីអ្នកភូមិល្អដូច្នេះហើយពួកយើងត្រូវសហការគ្នាបានល្អត្រូវទេ ត្រូវលបងនិយាយត្រូវ លើកក្រោយពេលយើងចរចាជាមួយរដ្ឋាភិបាលពីរឿងបដូរដីទីលានដាក់កុងតឺន័រឬពេលពិភាក្សាជាមួយអ្នកអភិវឌ្ឍការអភិវឌ្ឍដីធ្លីនិងសាងសង់គេហដ្ឋានយើងត្រូវតែរួមប្រឆាំងនឹងអ្នកក្រៅមានប្រយោជន៍ច្បាស់ជាត្រូវចែកគ្នាត្រូវទេហ៎ ត្រឹមត្រូវណាស់ស្ដាប់តាមបងស៊ីងនោះភូមិរបស់យើងនឹងចម្រុងចម្រើននៅថ្ងៃមុខហ៎ ឯងប្រឹងប្រែងបើកហាងតៅហ៊ូលំបាកយូរណាស់ហើយឥឡូវខ្លាចជាមេភូមិអាចរកដីធំមកកន្លែងពង្រីកហាងតៅហ៊ូបានហើយ លើកក្រោយមកប្រជុំយកពេងតែមកផងធានាថាតែពុយរបស់ខ្ញុំបានផឹកហើយឯងនឹងមិនអាចបំភ្លេចបាន ខ្ញុំថាតែពុយមិនសមនឹងខ្ញុំទេដូចថាអញ្ចឹងឥឡូវខ្ញុំធ្វើជាមេភូមិហើយអ្វីដែលខ្ញុំធ្វើគឺដើម្បីផលប្រយោជន៍អ្នកភូមិ ណែអាស៊ីគុំថាខ្ញុំមិនបានប្រាប់ធ្វើជាមនុស្សស្គាល់កន្លែងខ្លួនឯងរឿងងាយកុំធ្វើឲ្យទៅជាពិបាកយល់ទេ តែខ្ញុំមិនសូវស្គាល់ស្រាក៏ខ្ញុំមិនចេះផឹកដែរផឹកទឹកសុទ្ធល្អបំផុតលោកមេភូមិទាំង3សូមទោសខ្ញុំទៅមុនហើយ មកបងជួយអូន បងមកផ្ទះវិញលឿនម្ល៉េះក្រែងប្រាប់ថាថ្ងៃនេះរវល់លេបងត្រូវទៅនិយាយជាមួយអ្នកផ្ដល់សេវាទូរគមនាគមន៍ពីការសាងសង់បន្ថែមស្ថានីយដឹកជញ្ជូនពេលរសៀលត្រូវជួយមើលមីងឆយនិងពូម៉ាន់ដោះស្រាយឧបទ្ទវហេតុការវាយឆ្មោះ ហើយយ៉ាប្តីអូនជាមនុស្សប្រកាសហេបងធ្វើការរួចក៏ឆាប់មកផ្ទះ ម៉ោង 3 ភ្លឺអូនងើបចូលបន្ទប់ទឹកឃើញបងនៅធ្វើការនៅឡាយបងទៅធ្វើការងារបងចាស់ទីនេះអូនធ្វើម្នាក់ឯងបាន តាំងពីបងចូលធ្វើមេភូមិប្រាក់ឧបត្ថម្ភឡើងដល់ 2000 តែមានការងារត្រូវធ្វើច្រើនបងគ្មានពេលមកផ្ទះពិតជាសុំទោសអូនដែលត្រូវមើលហាងតែម្នាក់ឯង តែឯងយ៉ាងម៉េចទេគឺពីអ្នកណាបែបថាកុំឲ្យអង្គុយច្រើនឲ្យដើរខ្លះទុកថាលក់តាហ៊ូជាការហាត់ប្រាណចាស់ មកអង្គុយចុះសម្រាប់សិនទៅថ្ងៃនេះលក់ដាច់ទេអេនៅច្រើនម្លេះលក់បានប្រហែលចាន បានប្រហែលចានអីទេមួយចានក៏មិនដាច់ដែរ នេះជាថ្ងៃសៅរ៍គួរតែមានអ្នកឡើងភ្នំច្រើន មិនឃើញមានអ្នកណា អាស៊ីមានរឿងហើយ ពួកយើងចង់ទៅផ្ទះវិញ ម៉ែណៃពួកយើង ពួក ចង់ យើង ទៅ ចង់ទៅ ផ្ទះ ផ្ទះវិញពួកយើងចង់ទៅផ្ទះ ពួក វិញ យើងត្រូវការទៅផ្ទះ ពួកយើងទៅផ្ទះ បើកផ្លូវទៅ តើមានរឿងអីមិនក៏ពួកគេបិទផ្លូវអញ្ចឹង គឺអាហារនេះហើយគេថាផ្លូវនេះជាផ្លូវរបស់គេបិទផ្លូវមិនឲ្យពួកយើងឆ្លងកាត់ទាំងឡាននិងមនុស្សគេមិនអាចឆ្លងកាត់ឡើយបើចង់ឆ្លងកាត់ទាន់តែបងថ្លៃចេញចូលទៅបាន អ្នកណាក៏ដឹងថានេះជាផ្លូវអ្នកផ្ទះយើង ត្រូវហើយគាត់មានសិទ្ធិទារថ្លៃចេញចូល ផ្លូវនេះដែលបានរាប់សិបឆ្នាំហើយគ្រប់គ្នាសុទ្ធតែប្រើវាចេញចូលភូមិក្រោមហេតុអីទៅយកថ្លៃនៅពេលនេះ អាហាបើកឲ្យអ្នកភូមិឆ្លងកាត់ទៅមានអីនិយាយគ្នាតាមក្រោយ និយាយស្អីផ្លូវនេះជារបស់យើងចង់ធ្វើអីក៏បានចង់សង់ជាងក៏បានដែរ ថាជើងខ្លាយពួកគេមិនព្រមបាក់ផ្លូវពួកជើងទម្លុះចូលទៅ ឈប់អ្នកទាំងអស់គ្នាឈប់ខ្ញុំនឹងប្តឹងប៉ូលីស បាច់ទេយើងប្តឹងរួចហើយ ប៉ូលីសមកដល់ហើយជាចេញ ជាផ្លូវ ចេញសំផ្លូវមួយ ជាផ្លូ លើ វ ប៉ូលីសមកទាន់ពេលល្អណាស់អ្នកភូមិទាំងនេះអាក្រក់ជាងពួកជនពីលទៅទៀតបំពេញលើទ្រព្យសម្បត្តិខ្ញុំហើយនៅគម្រាមខ្ញុំទៀតខ្ញុំពិតជាខ្លាចណាស់លោកប៉ូលីសជួយដោះស្រាយឲ្យខ្ញុំផង ឯងជាប្រេផ្ដាស់គឺឯងជាអ្នកបាត់ផ្លូវមិនឲ្យអ្នកភូមិឆ្លងកាត់មិនទេអ្នកគ្រប់គ្នា ត្រូវហើយមែនហើយគឺមកពីឯង រត់ តើមានរឿងអីពិតជារំខានមែនអាស៊ីឯងធ្វើការរបៀបម៉េចនឹងឆ្លងភូមិហើយរំខានលោកនេះទៀត លោកនេះជាផ្លូវតែមួយគត់សម្រាប់ឆ្លងចូលភូមិពួកគេបិទផ្លូវទារថ្លៃចេញចូល ក្នុងនីតិរួមផ្លូវជារបស់សាធារណៈបើផ្លូវមួយប្រើជារបស់សាធារណៈក្នុងរយៈពេលយូរម្ចាស់ដីមិនបានហាមឃាត់ឲ្យប្រើប្រាស់ដូច្នេះសាធារណជនគឺមានសិទ្ធិប្រើប្រាស់ផ្លូវនេះកាន់តែមិនអាចជោគថ្លៃការពារបាន ប៉ាគេមិនដែលទារថ្លៃពីអ្នកភូមិទេមកដល់ចំនួនអាហាក៏មិនដែលទារថ្លៃបានន័យថាអ្នកភូមិអាចប្រើផ្លូវដោយមិនបង់ថ្លៃ ក៏ប៉ុន្តែ
ពេលអាហាទទួលបានផ្លូវនេះដំបងគេប្រាប់មេភូមិយើងថាគេលែងចង់ឲ្យអ្នកភូមិប្រើប្រាស់ហ្វ្រីទៀតហើយត្រូវទេអាហា បាទបងស៊ីង មានខ្ញុំនិងមេភូមិដទៃជាសាក្សីអាហាពិតជាបាននិយាយអញ្ចឹងមែន ខ្ញុំជាមេភូមិខាងក្រោមហេតុអីក៏ខ្ញុំមិនដឹងរឿងនេះ ឯងទៅតែឡើងជាមេភូមិហើយយ៉ាសុំទោសខ្ញុំភ្លេចហៅឯងទៅប្រជុំ ទោះយ៉ាងណានេះជាផ្លូវចេញចូលភូមិក្រំតែមួយអ្នកភូមិមិនអាចទៅផ្ទះប៉ះពាល់ដល់សាធារណៈប៉ូលីសត្រូវតែលូកដៃណា ស្ដាប់ឮហើយនៅអាមនុស្សអាក្រក់ អើយ ស្ដាប់ឮទេ មានតែផ្លូវនេះមួយមានផ្លូវក្រោយភ្នំឆ្លងទៅផ្លូវធំបានតើ តែផ្លូវនោះវាងឆ្ងាយណាស់ចំណាយពេលដើរជាង1ម៉ោង យ៉ាងណាក៏ជាផ្លូវដើរដែរទុកថាជាការហាត់ប្រាណទៅ ហើយដើរទៅ លោកប៉ូលីសមានផ្លូវផ្សេងហើយអញ្ចឹងមិនប៉ះពាល់សាធារណៈទេដូច្នេះផ្លូវមួយខ្សែនេះជារបស់ឯកជនព្រោះយើងមិនចង់រំខានលោកទៀតទេអរគុណលោកប៉ូលីសហើយ ចង់លេងសើចប្តឹងប៉ូលីសឲ្យមកហើយបើជាដេញប៉ូលីសទៅវិញចង់បង្ខិនពេលវេលាប៉ូលីសមែនទេ នេះជាគោលការណ៍ប៉ូលីសមិនអាចលូកដៃចូលទ្រព្យសម្បត្តិឯកជនបានទេតែប៉ូលីសចាំខ្លំមើលជនណាដែលបានធ្វើខុសឬមួយក៏មានបំណងធ្វើខុសច្បាប់ណាមួយយល់ឲ្យស្ដាប់តាមយោបល់ខ្ញុំទៅរស់នៅចុះសម្រងគ្នាកុំបង្កដើម្បីចង់មានបញ្ហាលោកមេភូមិកំថែពួកជើងដើរផ្លូវវាងក្រោយភ្នំទៅផ្ទះឲ្យសោះណា ខ្ញុំចាស់ហើយបើឲ្យដើរផ្លូវនោះហត់ស្លាប់ម្ខាន ខ្ញុំធ្វើការមិនតាន់ទៅត្រូវហើយធ្វើមិនតាន់ទៅផ្លូវនោះឆ្ងាយណាស់មិនហើយផ្លូវនោះឆ្ងាយណាស់ អាចទេមើលដល់ធ្វើអ្វីទៅឥឡូវគិតធ្វើអ្វីចឹង ធ្វើយ៉ាងម៉េចទៅផ្លូវឆ្ងាយណាស់ គេបិទហើយធ្វើ បាច់ជីមិនខានទេ សូម្បីតែប៉ូលីសក៏មិនអាចចាត់ការពួកគេបានផងឲ្យធ្វើអ្វីទៅ 沿路過，為常會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚，尋真相在何？路過，圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚。